លើកដៃសាពះជំរាបសួរម៉ែឪឯងដូចខ្មាស់ដូចអៀនណាប៉ុន្តែបើលើកដៃសាពះជំរាបសួរអ្នកដទៃដូចជាមិនខ្មាស់មិនអៀនទេ កូនមួយចំនួនទៅស្ដាប់សម្ដីរបស់មិត្តភក្តិខ្លាំងជាងសម្ដីរបស់ឪពុកម្ដាយយូរយូរសពថ្ងៃនេះសម្ដីរបស់ឪពុកម្ដាយមិនសូវមានឥទ្ធិពលដោយសម័យមុនឡើយបាទញោមញាតញោមបាទសម័យមុនសម្ដីឪពុកម្ដាយទូមានព្រានបដៅកូនចៅហ្នឹងកូនចៅយកលំនាំតាមណាបាទគោរពប្រតិបត្តិតែសម័យបច្ចុប្បន្ននេះកូនមួយចំនួនលែងស្ដាប់ហើយសម្ដីម៉ែឪឪពុកម្ដាយតែបែរជាពួកគាត់ទៅស្ដាប់សម្ដីរបស់មិត្តភក្តិខ្លាំងជាងសម្ដីរបស់ឪពុកម្ដាយលើកដៃសាពះជំរាបសួរម៉ែឪឯងដូចខ្មាស់ដូចអៀនណាប៉ុន្តែបើលើកដៃសាពះជំរាបសួរអ្នកដទៃដូចជាមិនខ្មាស់មិនអៀនទេនិយាយអញ្ចឹងទៅនឹកឃើញពាក្យបុរាណខ្មែរលោកថាមាសនឹងកើតទៅជាសំណមានន័យថាតទៅអនាគតទៅសម្ដីឪពុកម្ដាយលែងប្រៃលែងមានឥទ្ធិពលសម្រាប់កូនទៀតដែរមានតែសម្ដីកូនដែលមានឥទ្ធិពលមកលើឪពុកម្ដាយវិញចូលរួមចែករំលែកធម្មទានប៉ុណ្ណឹងបាទអនុមោទនី។